សួស្តីមឡទាំងអស់គ្នាជួបជាមួយខ្ញុំរិទ្ធទៀតហើយបាទថ្ងៃនេះខ្ញុំលើកយករឿងបែបរន្ធត់ឆាវឆាវតែម្ដងនៅថ្ងៃគ្រីស្មាស់ខ្ញុំជឿថារឿងមួយនេះនឹងធ្វើឲ្យអ្នកទាំងអស់គ្នាជក់ចិត្តហាមាត់ធ្លុងហូបបាយមិនចូលតែម្ដងដូច្នេះកុំឲ្យវែងឆ្ងាយបែកអូហូស្ទឹងវែងពេកយើងចូលមកដល់សាច់រឿងរបស់យើងតែម្ដងប៉ុន្តែមុននឹងចូលសាច់រឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីបន្តទៀតអមរកាពីតំណែងរាប់ម៉ឺនមកជាមួយនឹងតម្លៃពិសេសនៅក្នុង App អមរកាពីធ្វើការដឹកជញ្ជូនដោយឥតគិតថ្លៃ25ខែក្រុងព្រោះតំណែងដែលមិនពេញចិត្តអាចធ្វើការបដូរវិញបានអាយ install ឥឡូវនេះបានរឿងរបស់យើងនិយាយតាក់ទងអំពីពិធីបុណ្យគ្រីស្មាស់ដែលមនុស្សគ្រប់គ្នាចាត់ទុកវាថាជាថ្ងៃពិសេសវិសាលប្រចាំឆ្នាំតើវានឹងមានរឿងអ្វីកើតឡើងបើសិនជាយើងម្នាក់ម្នាក់ចាត់ទុកវាថាជាថ្ងៃមិនល្អនោះដូច្នេះក្នុងរឿងនេះសាច់រឿងអាក្រក់4បានកើតឡើងក្នុងកំឡុងពេលនៃថ្ងៃគ្រីស្មាស់ដូច្នេះដំបូងឡើយនឹងគឺរឿងនឹងកើតឡើងតាក់ទងលោក Dan ដែលគាត់នឹងគឺជា DJ ប្រមឹកប្រចាំស្ថានីយ៍មួយហើយគាត់កំពុងនិយាយដោយបង្ហាញពីភាពសប្បាយរីករាយរបស់គាត់នៅថ្ងៃគ្រីស្មាស់ទៅកាន់ប្រិយមិត្តអ្នកស្ដាប់ជាច្រើនផ្សេងទៀតក្នុងកំឡុងពេលនៃការ live ផ្ទាល់របស់គាត់មានមិត្តភក្តិរបស់គាត់ម្នាក់ឈ្មោះថា Norman បានសរសេរអក្សរលើក្រដាសមួយដោយបកប្រែមកជាភាសាខ្មែរថាថ្ងៃគ្រីស្មាស់គឺជាថ្ងៃចង្រៃយោក្រោយមក Norman ក៏បានដើរចេញពីទីនោះអញ្ចឹងយើងមានតែចាំមើលទាំងអស់គ្នាថាតើនឹងមានរឿងអ្វីកើតឡើងបន្តទៅទៀតដូច្នេះក្នុងកំឡុងពេលនៃការនិយាយក្នុងវិស័យរបស់ Dan រឿងអាក្រក់4បានកើតឡើងរឿងទី1របស់យើងនិយាយតាក់ទងនឹង Dylan, Ben និង Molly ដែលគឺជាក្មេងជំទង់3នាក់ពួកគេនឹងបានចូលទៅក្នុងសាលារបស់ពួកគេដែលធ្លាប់ជាកន្លែងសាសនាដ៏គួរឲ្យខ្លាចនិងធ្លាប់មានពាក្យចាំរាមថាមានសះស្លាប់កាលពីមុនមកគោលបំណងរបស់ពួកគេចូលទៅក្នុងទីនោះគឺដើម្បីស្រាវជ្រាវតាក់ទងនឹងករណីស្លាប់ដែលបានកើតឡើងទៅលើសះសាលាកាលពីឆ្នាំមុនមិត្តភ័ក្តិម្នាក់ទៀតរបស់ពួកគេមានឈ្មោះថា Caprice នាងបានចូលរួមជាមួយនឹងពួកគេឡើយដោយសារតែនាងត្រូវធ្វើដំណើរកំសាន្តជាមួយនឹងគ្រួសាររបស់នាងទៅក្រៅក្រុងពេលដែលពួកគេបានដើរចូលទៅក្នុងបន្ទប់ក្រោមដីស្រាប់តែមានអ្វីម្យ៉ាងធ្វើការចាក់សោឲ្យពួកគេជាប់នៅទីនោះចេញមកខាងក្រៅមិនរួចឡើយបន្តិចក្រោយមកពួកគេក៏ត្រូវបានរងកម្មនឹងគោះពេញទីនោះទាំងអស់ពីព្រោះមើលទៅវាមានសភាពគួរឲ្យខ្លាចខ្លាំងណាស់ពួកគេក៏បានចុចពេលមើលគ្រប់ទីកន្លែងទាំងអស់ប៉ុន្តែគ្រប់ជុំវិញខ្លួនរបស់ពួកគេគឺមានតែភាពងងឹតពួកគេក៏បានចុចពេលមើលម៉ូលីភ្លាមនោះក៏ស្រាប់តែឃើញខ្មោចស្រីម្នាក់បានចេញបញ្ញាក់ពួកគេបន្ទាប់ពីនោះខ្មោចស្រីនោះក៏បានចូលសណ្ឋិតទៅក្នុងខ្លួនម៉ូលីបន្ទាប់ពីនោះខ្មោចស្រីម្នាក់នោះគាត់បានប្រើរាងកាយរបស់ខ្លួននាងនឹងចង់ធ្វើការដូរីមីសូឡាជាមួយនឹងមិត្តភក្តិប្រុសរបស់នាងពីរនាក់ផ្សេងទៀតអញ្ចឹងបុរសទី1ដែលនាងចង់ធ្វើការដូរីមីសូឡាជាមួយនោះគឺជា Dylan ប៉ុន្តែបុរសស្មោះស្នេហ៍ម្នាក់នឹងគាត់បានបដិសេធដោយសារតែខ្លួនគាត់នឹងមានសង្សាររួចទៅហើយបន្ទាប់ពីនោះនាងក៏បានយកឈើឆ្កាងចាក់សម្លាប់បុរសស្មោះស្នេហ៍នោះចោលរួចហើយនាងក៏បានបន្តមករកមិត្តភក្តិរបស់នាងម្នាក់ទៀតដែលមានឈ្មោះថា Ben ដើម្បីបន្តការដូរីមីសូឡារបស់នាងហើយក៏បានសម្រេចបន្តពីចាប់ការងាររបស់នាងខ្មោចស្រីនោះក៏បានចេញពីខ្លួនម៉ូលីម៉ូលីពេលដែលនាងភ្ញាក់ខ្លួនចេញមកនាងមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះនាងមិនដឹងថាខ្លួនរបស់នាងបានធ្វើរឿងដែលគួរឲ្យស្មោករោគនេះសោះបន្ទាប់ពីនោះពួកគេក៏បានលើសសម្លេងអ្វីម្យ៉ាងហើយក៏បានតាមរកពេលដែលពួកគេចូលមកបន្ទប់មួយនោះសັດតែឃើញថា Dylan នឹងបានស្លាប់ដោយជើងឆ្កាងចាក់ចូលភ្នែកម៉ូលីនាងក៏បានឃើញឈាមសរសេរនៅលើជញ្ជាំងរួចហើយនាងក៏បាននឹកឃើញរឿងមួយហើយនាងនិយាយប្រាប់ Ben តាមពិតទៅខ្មោចដែលចូលសណ្ឋិតនាងនោះគឺជាខ្មោចក្មេងស្រីជំទង់ម្នាក់ដែលនាងមានកូនហើយបានស្លាប់ជាច្រើនឆ្នាំកន្លងទៅហើយកាលពីពេលនោះសាលារៀនរបស់នាងគឺជាកន្លែងសាសនាពេលនោះនាងត្រូវបានគេបង្ខំឲ្យយកកូនចេញហើយកំឡុងពេលនៃការយកកូនចេញនោះនាងក៏បានស្លាប់បាត់បង់ជីវិតយ៉ាងអណោចអាធ័មខ្មោចស្រីម្នាក់នោះចូលខ្លួនរបស់ម៉ូលីក្នុងគោបំណងដើម្បីធ្វើការដូរីមីសូឡាជាមួយនឹងប្រុសដតីហើយធ្វើឲ្យនាងពពោះបន្ទាប់មកការពពុះនោះគឺជាកូនដែលបានស្លាប់របស់នាងនោះឯងដូច្នេះបន្ទាប់ពីម៉ូលីពពុះកូនរបស់ខ្មោចនោះនាងបានមកសៀពុះរបស់ម៉ូលីហើយធ្វើការសម្លាប់យ៉ាងសាហាវខូខៅទៅលើ Ben ព្រោះនាងបានឃើញ Ben នឹងកាន់ដំបងបន្ទាប់ពីនោះនាងក៏បានបើកទ្វារហើយអនុញ្ញាតឲ្យម៉ូលីដើរចេញពីទីនោះរីឯម៉ូលីវិញប្រៀបដូចជាខ្មោចចូលគ្មានវិញ្ញាណនៅក្នុងខ្លួនរបស់នាងនោះទេក្នុងរឿងមួយនេះគឺចង់ប្រាប់ឲ្យយើងដឹងថាពេលថ្ងៃជួបជុំគ្រួសារបងប្អូនមិត្តភ័ក្តិឯហ្នឹងយើងគួរតែជួបជុំគ្នាឲ្យសប្បាយទៅគុំនាំគ្នាដើរស៊ើបអង្កេតរឿងអពមង្គលព្រោះវាអាចនាំឲ្យយើងនឹងមានបញ្ហាបានរឿងទី2តាក់ទងនឹង Scott ដែលគាត់នឹងគឺជាប៉ូលីសម្នាក់មានចរិតដឹងរុះព្រោះគាត់មិនអាចបញ្ឈប់ខ្លួនឯងពីការចូលទៅក្នុងតំបន់ព្រៃដែលគ្រប់គ្រងដោយ Big Earl ក្នុងគោលបំណងកាប់ដើមឈើរបស់គេដោយខុសច្បាប់ហើយយកមកធ្វើជាដើមឈើ Christmas សម្រាប់គ្រួសាររបស់ខ្លួនកំឡុងពេលនៃការអូសយកដើមឈើដែលបានកាប់ហើយនោះសត្វតែកូនប្រុសរបស់គាត់ឈ្មោះថា Will នឹងបានដើរចូលទៅក្នុងព្រៃដ៏គួរឲ្យខ្លាចហើយក៏បានវង្វេងនៅទីនោះបន្ទាប់មកឪពុកម្ដាយរបស់ Will ក៏បានដើរទៅរកកូនរបស់ខ្លួនដល់កន្លែងដើមឈើមួយស្រាប់តែមានដៃអ្វីម្យ៉ាងជីងជាក្រញ៉ាំហើយធ្វើការខ្ញាំមកលើ Scott ហើយខ្លួនក៏បានផ្ទៀងមើលទៅឃើញថាតាមពិតនោះគឺជាកូនរបស់ខ្លួនសោះ
ប៉ុន្តែមិនដឹងថាដៃនោះគឺជាដៃរបស់កូនខ្លួនឬមួយក៏អត់នោះទេគាត់ពិតជាមានការសង្ស័យណាស់ប៉ុន្តែពេលដែលគាត់ត្រឡប់មកផ្ទះវិញកូនរបស់គាត់ហាក់ដូចជាបង្ហាញសកម្មភាពដូចជាសត្វអញ្ចឹងមិននិយាយអ្វីសូម្បីតែមួយម៉ាត់អ្វីដែលគួរឲ្យភ្ញាក់ផ្អើលជាងនេះទៅទៀតនោះគឺកូនប្រុសរបស់គាត់បានយកសមចាក់ដៃឪពុករបស់ខ្លួនមួយទំហឹងទាំងទឹកមុខស្មើធេងហើយពួកគេក៏កាន់តែសង្ស័យចំពោះកូនរបស់ពួកគេក្នុងសកម្មភាពដ៏សាហាវបែបនេះThe Big Earl ដែលជាម្ចាស់នៃព្រៃនោះគាត់បានតាក់ទងមកកាន់ Kim ដែលជាម្ដាយរបស់ Will ដោយគាត់នឹងបានប្រាប់ថាកូនរបស់ពួកគេមិនមែនជាមនុស្សឡើយប៉ុន្តែគឺជាបិសាចម្យ៉ាងដែលមានឈ្មោះថា Changeling ដែលរស់នៅក្នុងព្រៃហើយអាចប្រែកលាធ្វើជាមនុស្សបានដំណោះស្រាយគឺនាំក្មេងប្រុសម្នាក់នោះមកកាន់ព្រៃនោះវិញដើម្បីឲ្យគាត់គ្រប់គ្រងKim គិតថាបរិមអ្នកនោះពិតជាឆ្កួតហើយដែលធ្វើការនិយាយបែបនេះជាមួយនាងនាងក៏បានបិទទូរស័ព្ទហើយមិនខ្វល់អ្វីសោះបន្ទាប់ពីនោះនាងក៏បានចូលទៅឆែកមើលនៅក្នុងអ៊ីនធឺណិតទើបដឹងថារឿងដែលអប៉ៈនឹងនិយាយអំបញ្ញមិញនេះសុទ្ធតែជារឿងដែលគួរឲ្យសង្ស័យហើយអាចកើតឡើងពិតប្រាកដមែនប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយនោះបិសាចនោះបានធ្វើការលងបន្លាចហើយក៏បានសម្លាប់ស្កតនិងកាត់ដៃកាត់ជើងយកមកអង្គុយលេងដៀមដូចជារឿងធម្មតាទៅវិញគីមនាងមានការតក់សុតជាខ្លាំងបន្ទាប់ពីនោះនាងក៏បានធ្វើការវាយប្រហារដោយវាយបីសាច់នោះមួយទំហឹងដាក់ពងប៉ាំងពងប៉ាំងពេញនោះទាំងអស់តែម្ដងបន្ទាប់មកបីសាច់នោះក៏បានសន្លប់ហើយនាងដាក់ចូលមកក្នុងវ៉ាលីរួចហើយនាងក៏បានអូសបីសាច់នោះមកឲ្យ The Big Earl នៅក្នុងព្រៃនោះនាងក៏បានពិនិត្យមើលជុំវិញនាងហើយនាងក៏បានឃើញថាពិតជាមានបីសាច់ឈរជុំវិញនាងមែន The Big Earl ក៏បានមកដល់ហើយបានប្រាប់នាងថាកុំខ្លាចអីតែនាងនៅតែមានការភ័យខ្លាចព្រោះនាងចង់បានកូនរបស់នាងមកវិញដែលបណ្ដាលឲ្យនាងច្រឡំដៃបាញ់បារោះម្នាក់នោះស្លាប់បិសាចនោះបន្ទាប់ពីឃើញបារោះមានធំនោះស្លាប់ពួកគេបានដើរមកជិតគីមហើយនាងមានការភ័យខ្លាចជាខ្លាំងបន្ទាប់ពីបិសាចនោះឈរនៅជិតនាងតែបិសាចនោះក៏សាប់ទៅចូលទៅក្នុងដើមឈើហើយដោះលែងកូនរបស់នាងត្រឡប់មកវិញនេះក៏ដោយសារតែនាងបានបាញ់សម្លាប់ Big Earl ដែលអនុញ្ញាតឲ្យបិសាចដទៃទៀតមានសេរីភាពឡើងវិញដូច្នេះរឿងនេះគឺចង់ឲ្យយើងដឹងថាទោះយើងធ្វើអ្វីក៏ដោយយើងកុំធ្វើខុសច្បាប់កុំបំពានលើអ្វីដែលគេហាមឃាត់ដូចជាការកាប់ដើមឈើនេះជាដើមបើសិនជាគេហាមយើងកុំធ្វើរឿងទី3គឺនិយាយអំពី Car Price និងប្អូនប្រុសរបស់នាងដែលកំពុងតែធ្វើដំណើរជាមួយនឹងឪពុកម្ដាយដែលពួកគេនឹងចូលចិត្តប្រើសម្ដីអាក្រក់មកលើកូននិងទៅគ្នាទៅវិញទៅមកក្នុងគ្រួសារនេះហើយពួកគេបានទៅលេងផ្ទះរបស់អ៊ំស្រីពួកគេដែលមានឈ្មោះថាអេតាក្នុងកំឡុងពេលនៃការកំសាន្តរបស់ពួកគេនៅទីនោះអ្នកមើលថែរបស់អ៊ំស្រីអេតាគាត់បានប្រាប់ពួកគេអំពីសត្វចម្លែកម្យ៉ាងដែលជាសត្រូវរបស់ Santa Claus មានឈ្មោះថា Krampus ដែល Krampus នឹងបានមកធ្វើទារុណកម្មលើជនណាដែលឆ្លើយខ្វះសុជីវធម៌មិនស្ដាប់សម្ដីហើយរឿងនេះបានធ្វើឲ្យ Car Price នាងមានការភ័យខ្លាចជាខ្លាំងពិសេសបន្ទាប់ពី Duncan ប្អូនប្រុសរបស់នាងបានបង្ហាញសកម្មភាពយ៉ាងឆ្លើយទៅលើបរិះមើលថែអ៊ំស្រីដោយការទម្លាក់រូបសំណាក់របស់ Krampus ឲ្យធ្លាក់បែកហើយបរោះមើលថែអ៊ំស្រីនោះក៏បានបង្ហាញទឹកមុខយ៉ាងសាហាវមកលើ Duncan ហើយរឿងអកុសលបន្ថែមទៀតនោះអ៊ំស្រីអេតានឹងក៏បានបង្ហាញភាពភ័យខ្លាចជាខ្លាំងហើយក៏បណ្ដេញពួកគេចេញពីផ្ទះនោះពួកគេអស់ជំរឿះទាំងគ្រួសារក៏បានចាក់ចេញពីទីនោះពេលដែលពួកគេធ្វើដំណើរតាមផ្លូវសັບតែមានគ្រោះថ្នាក់មួយបានធ្វើឲ្យពួកគេត្រូវតែធ្វើដំណើរថ្មើរជើងប៉ុន្តែដំណើររបស់ពួកគេនេះហាក់ដូចជាមាននរណាម្នាក់កំពុងតែតាមប្រមាញពួកគេអញ្ចឹងភ្លាមនោះសັບតែមានច្រវាក់នឹងដែកមួយបានទាក់ជាប់ឪពុករបស់ពួកគេបណ្ដាលឲ្យរងរបួសខ្ទាតឈាមយ៉ាងធ្ងន់ធ្ងរបន្ទាប់ពីនោះ Duncan ដែលជាក្មេងឆ្លើយនោះក៏បានបាត់ខ្លួនដូចគ្នាអ្នកនៅសល់ទាំងប៉ុន្មានក៏បាននាំគ្នារត់ទៅកាន់វិហារមួយនៅកណ្ដាលព្រៃនៅទីនោះពួកគេក៏បានសារភាពនៅកំហុសដែលពួកគេបានធ្វើទៅកាន់ព្រះជាម្ចាស់ព្រោះពួកគេបានគិតថាបើកាលណាពួកគេនិយាយពីរឿងអាក្រក់ដែលពួកគេបានធ្វើ Krampus នឹងដោះលែងពួកគេប៉ុន្តែវាគ្មានប្រយោជន៍នោះទេព្រោះចិត្តដល់ពេលស្លាប់ទៅហើយទើបយើងដឹងថាខ្លួនខុសដូច្នេះគ្មាននរណាអាចជួយពួកគេបានឡើយពួកគេទាំងអស់គ្នាក៏ត្រូវបានស្លាប់ម្ដងម្នាក់ម្ដងម្នាក់ដំបូងឪពុករបស់ពួកគេដែលត្រូវបានបិសាចនោះទាញយកទៅរីឯម្ដាយរបស់ពួកគេប្រហែលជាស្លាប់ដោយសារបិសាចនោះស៊ីក្បាលចំពោះប្អូនប្រុសរបស់ពួកគេវិញក៏បានបាត់ខ្លួនសូន្យឈឹងនៅសល់តែ Car Price នាងក៏បានរត់មកផ្ទះរបស់អ៊ំស្រីនាងប៉ុន្តែគ្មានអ្នកណាបើកទ្វារឲ្យនោះទេនាងក៏បានប្រទះឃើញ Krampus បានរត់សម្ដាំងមករកនាងរួចហើយនាងក៏បានយកឈើចាក់បំពង់កបិសាចនោះស្លាប់បន្ទាប់មកនាងក៏បានយកសាំងសល់ទៅលើរាងកាយរបស់បិសាចនោះហើយក៏បានបោះដីកេះដុតបិសាចនោះដែលបណ្ដាលឲ្យបិសាចនោះប្រែក្រឡាមកជាអ្នកមើលថែរបស់អ៊ំស្រីខ្លួនទៅវិញCar Price នាងក៏បានចូលមកជួបជាមួយនឹងអ៊ំស្រីរបស់នាងហើយអ៊ំស្រីរបស់នាងក៏បាននិយាយពីរឿងបិសាចនោះតាមពិតទៅអ៊ំស្រីរបស់នាងបានដឹងមុនទៅហើយថាបិសាចនោះនឹងមកធ្វើការវាយប្រហារមកលើគ្រួសាររបស់នាងដូច្នេះហើយបានជាគាត់ដេញពួកគេចេញពីគ្រួសាររបស់ខ្លួនព្រោះខ្លាចពេលដែលបិសាចនឹងមករកគ្រួសាររបស់ Car Price បិសាចនោះអាចនឹងសម្លាប់គាត់
អញ្ចឹងនិយាយទៅយាយនឹងគឺគាត់ក៏អាត្មានិយមដែរសម្ដីនេះបានធ្វើឲ្យខាプライសនាងមានការខឹងជាខ្លាំងបន្តមកនាងក៏បានប្រែកាឡាខ្លាយទៅជាបីសាយខេមផុសហើយក៏បានធ្វើការសម្លាប់យាយរបស់នាងចោលម្នាក់ទៀតទៅដូច្នេះក្នុងរឿងនេះចង់ប្រាប់ឲ្យយើងរៀនពីចំណុចសំខាន់ចំណុចទី1គឺមិនត្រូវប្រាប់ពាក្យអសុរោះពាក្យឆ្លើយឬសកម្មភាពមិនល្អណាធ្វើឲ្យអ្នកដទៃឬអ្នកជុំវិញខ្លួនយើងមានភាពមិនសប្បាយចិត្តនោះទេទី2ការខឹងហើយយើងមិនអាចគ្រប់គ្រងនូវអារម្មណ៍របស់ខ្លួនឯងបានអាចធ្វើឲ្យមនុស្សម្នាក់ខ្លាចទៅជាបិសាចដោយមិនដឹងខ្លួនឥឡូវនេះយើងចូលមកដល់រឿងទី4របស់យើងវិញដែលនិយាយអំពីថ្ងៃដ៏រវល់របស់ Christmas ហើយលោកតាសាន់តាឃ្លោះនឹងគឺគាត់កំពុងតែមមាញឹកដូចគ្នាដែលគាត់នឹងបានគ្រប់គ្រងម្ដងគង្វាលនិងរៀបចំកាដូជាច្រើនសម្រាប់ក្មេងៗប៉ុន្តែគាត់ក៏បានដឹងថាម្ដងគង្វាលគាត់ម្នាក់នឹងបានឆ្លងជំងឺម្យ៉ាងដែលធ្វើឲ្យពួកគេនឹងខ្លាចទៅជាបិសាចហើយម្ដងគង្វាលនោះបានដើរខាំម្ដងគង្វាលផ្សេងទៀតធ្វើឲ្យគ្រប់គ្នាខ្លាចទៅជាបិសាចហើយក៏បាននាំគ្នាដេញវាយប្រហារមកលើលោកតាសាន់តាឃ្លោះលោកតាសាន់តាឃ្លោះក៏មិនខ្លាចចំពោះបិសាចទាំងអស់នោះដែរគាត់ក៏បានធ្វើការវាយកំទេចយ៉ាងសាហាវទៅលើក្រុមម្ដងគង្វាលទាំងអស់នោះមានទាំងជាន់ក្បាលកាត់កកាត់ដៃអាលបំពង់កធាក់កំទេចមុខធាក់កំទេចមាត់និយាយរួមទៅគឺជាសកម្មភាពដ៏សាហាវមិនអាចទទួលយកបានតែម្ដងបន្ទាប់មកគាត់ក៏បានមករកប្រពន្ធគាត់ហើយប្រពន្ធរបស់គាត់ក៏បានឆ្លងជំងឺនោះដូចគ្នាដែលបណ្ដាលឲ្យនាងខ្លាចទៅជាមនុស្សឆ្កួតហើយធ្វើការហក់ខាំគាត់ដូច្នេះហើយដោយអស់ជំរឿសគាត់ក៏បានសម្លាប់ប្រពន្ធគាត់ចោលទាំងសោះស្រស់តែម្ដងក្រោយមកគាត់ក៏បានមកកន្លែងរទេះរបស់គាត់ហើយគាត់ក៏បានប្រទះជួបជាមួយនឹង Krampus ពួកគេទាំងពីរបានធ្វើការវាយប្រហារគ្នាយ៉ាងក្តៅគគុកហក់ទាញចុះទាញឡើងហក់ធាក់ហក់កាប់ពីដូចជារឿងចិនអញ្ចឹងជាចុងក្រោយ Santa Claus ក៏បានយកពូថៅបំរុងនឹងសម្លាប់ Krampus ពេលដែលបំរុងសម្លាប់ទើបគាត់ដឹងថាតាមពិតគាត់គឺជាមនុស្សធម្មតាដែលកំពុងសម័យរឿងឆ្កួតឆ្កួតតែប៉ុណ្ណោះបើយើងនិយាយឲ្យងាយយល់ទៅគឺគាត់ជាមនុស្សវិកលចរិតដូច្នេះសកម្មភាពដែលគាត់សម្លាប់ម្រីងគង្វាលទាំងអស់នោះគឺជាការសម្លាប់មនុស្សពេញមួយហាងតែម្ដងបន្តមកប៉ូលីសក៏បានមកដល់ទីនោះហើយធ្វើការបាញ់សម្លាប់បុរសម្នាក់នោះចោលហើយអ្វីដែលធ្វើឲ្យយើងកាន់តែមានភាពភ្ញាក់ផ្អើលនោះគឺបុរសម្នាក់នោះមានឈ្មោះថា Norman អញ្ចឹង Norman នឹងគឺជាអ្នកធ្វើការនៅស្ថានីយ៍វិទ្យុនោះឯងដែលគាត់បាននិយាយថា Christmas គឺជាថ្ងៃចង្រៃដូច្នេះដោយសារតែសម្ដីមួយនេះទើបធ្វើឲ្យគាត់ជួបរឿងចង្រៃក្នុងជីវិតរបស់គាត់មែនដូច្នេះរឿងមួយនេះចង់បង្ហាញឲ្យយើងដឹងថាថ្ងៃដែលគេសប្បាយជប់សម្រាកយើងគួរតែសប្បាយនឹងគេដែរមិនគួរបញ្ចេញសម្ដីអាក្រក់បែបនេះនោះទេដូច្នេះបើមិនពេញចិត្តថ្ងៃដែលគេសប្បាយរីករាយជុំគ្នានោះជម្រើសបន្ទាប់គឺជាការស្លាប់ដូច្នេះហើយរឿងទាំងអស់នេះគឺចាប់ត្រឹមតែប៉ុណ្ណេះនិយាយរួមទៅទាំង4នេះគឺសុទ្ធតែចង់ឲ្យយើងយល់ឲ្យច្បាស់ថារាល់ពេលថ្ងៃសម្រាកជប់ជុំគ្រួសារយើងត្រូវតែជប់ជុំសប្បាយរីករាយជាមួយគ្នាមិនថាថ្ងៃ Christmas ចូលឆ្នាំខ្មែរឬមួយក៏អ្វីទេដូច្នេះបើសិនជាមានពិធីបុណ្យជួបជុំបងប្អូនគ្រួសារអ្វីនោះសូមចូលរួមទាំងអស់គ្នាអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា App L192 ទាំងតំណែងគ្រប់មុខដល់ទីកន្លែង